អណត្តិខ្លាំងណាស់ក្មេងប្រុសវ័យតើបតែ12ឆ្នាំត្រូវលាងឈាមយោងតាមគណនី Facebook មួយដែលមានឈ្មោះថា Impornai បានមកខុសរៀបរាប់ឲ្យដឹងអំពីស្ថានភាពក្មេងប្រុសអាយុតើបតែ12ឆ្នាំម្នាក់ ត្រូវលៀងឈៀមទាំងវ័យក្មេងដោយសារតែការបរិភោគគ្រឿងកំពុងប្អែមប្អែមដោយនៅក្នុងនោះក ਨੇ នៃខាងលើបានសរសេររៀបរាប់ប្រាប់ឲ្យដឹងថាកុមារាសុកវឌ្ឍនាអាយុ12ឆ្នាំរស់នៅខេត្តបាត់ដំបងឪពុកជាគ្រូបង្រៀនបឋមសិក្សាម្តាយជាអ្នកធ្វើនំខ្មែរលុកនៅផ្សារប៉ុន្មានអាទិត្យមុនក៏បានតាក់ទងមកគ្រូពេទ្យម្នាក់ដើម្បីសម្រ ap ស្របសម្រួលយកកូនមកលៀងឈៀមហើយខាងក្រុមគ្រូពេទ្យក៏បានសាកសួរដំណើរដើមតងថាហេតុអីគាត់មិនលៀងនៅខេត្ត មកដៃអ្នកជំងឺឆ្លើយថាមិនមែនគាត់មិនចង់เลี้ยงឈាមនឹងខែទេគាត់បានយកកូនគាត់ទៅเลี้ยงឈាមហើយប៉ុន្តែកូនគាត់អត់ស្រួលខ្លួនបន្តពីเลี้ยงឈាមហេតុណឹងហើយបានយកមកភ្នំពេញហើយពេលយកមកដល់ភ្នំពេញគាត់បានយកកូនគាត់ទៅមន្ទីរពេទ្យរាត់ដែរ ដើម្បីកុំឲ្យចំណាយលុយច្រើនប៉ុន្តែនៅតែកូនគាត់អត់ស្រួលខ្លួនបន្តពីលៀងបានធ្វើឲ្យគាត់ក្អួតនិងឈឺក្បាលញ៉ាំអីអត់បានអញ្ចឹងហើយបានគាត់សម្រាយចិត្តយកកូនមកពីគ្រូជាមួយនឹងគ្រូពេទ្យខាងគ្រូពេទ្យក៏បានស៊ូនោមអំពីอาการកូនគាត់ថាហេតុអីបានជាដឹងថាកូនគាត់ខូចក្រលៀន ម្ដាយអ្នកជំងឺឆ្លើយថាគាត់បានឃើញកូន꽐គាត់កាន់តែស្លេកស្លាំងទៅឈឺក្បាលនិងប្រកាច់ទៀតផងបន្ទាប់មកគាត់ក៏បានយកកូន꽐ទៅពេទ្យក៏มาនៅខេត្តស៊ីមរាបទៅបានដឹងថាកូន꽐ខូចក្រលៀនហើយត្រូវលាងឈាមជារៀងរាល់អាទិត្យហើយខាងពេទ្យក៏មកនៅស៊ីមរាបបានប្រាប់ថាខាង꽐អត់មានកន្លែងលាងឈាមទេគ្រូពេទ្យក៏បានស៊ូណោមអំពីការរស់នៅរបស់ក្មេងម្ដាយអ្នកជំងឺឆ្លើយថាកូន꽐តែងតែលួចផឹកគ្រឿងកំពង់ផ្អែមផ្អែម ជារៀងរាល់ថ្ងៃហើយខាងគ្រូពេទ្យក៏បានស៊ូនោមទៅបងអ៊ំប្របតាល់គាត់ក៏បានឆ្លើយថាគាត់ចូលចាត់ផឹកថ្ងៃខ្លះ២កំប៉ុងក៏មានដែរព្រោះផឹកទៅឆ្ងាញ់ហើយបានរំវាន់ទៀតអញ្ចឹងហើយអ្នកដែលមានកូនមិនថាតូចឬធំឬក៏មនុស្សធំយ៉ាងទេគួចាប់រំពិចំណីអាហារដែលយើងញ៉ាំចូលនិងតាមដានសុខភាពជារៀងរាល់ឆ្នាំគុំចាំដល់ធនហ៊ុនហើយបានព្យាបាល ចា៎នេះគឺជាប្អូនប្រុសអាយុលើបតែ12ឆ្នាំនោះទេប៉ុន្តែត្រូវការជំងឺកាយសាហាគឺខូចក្រលៀនត្រូវតែលាងឈាមជាប្រចាំរាល់អាទិត្យតែម្ដងមូលហេតុដោយសារតែការបរិភោគរឿងកំពុងផ្អែមផ្អែមក៏ដូចជារបបអាហារមួយចំនួនដូច្នេះហើយសូមបង្កើនការប្រុងប្រយ័ត្នទាំងអស់គ្នាចា៎អរគុណច្រើនព្រមទាំងអស់គ្នាតេកតងនិព្វនមីនីដៃក៏សូមបិញចប់តែត្រឹមនេះសូមអរគុណសូមគោរពលា